ពីខ្ញុំបាទចង្រាស៊ីអសំណងទទួលមកការសាងសង់និងជួសជុលផ្ទះ25ខេត្តក្រុងបាទសូមអនុញ្ញាតគោរពជម្រាបសួរពុកម៉ែអ៊ំពូមីងបងប្អូនទាំងអស់ជាទីគោរពបាទក្នុងខណៈថ្ងៃនេះដែរខ្ញុំសូមអនុញ្ញាតបង្ហាញពីផ្ទះមួយដែលខ្ញុំបានបញ្ចប់រួចរាល់100%ដែលមានតម្លៃត្រឹមតែ12000ដុល្លារទេបាទសម្រាប់ផ្ទះនេះដែរយើងប្រើជាប្រភេទគ្រោងបេតុងត្រក់ដំបូលស័ង្កសីគៀបស្នោកម្រាស់5ហ៊ុនចំណែកឯថ្នាំវិញយើងប្រើជាប្រភេទថ្នាំល្អដែលមានគុណភាពរយៈពេល5ឆ្នាំផ្ទៃខាងមុខនេះម្ចាស់ផ្ទះគាត់យកប្រភេទពណ៌សបែបផ្សែងបរិយបាទហើយកញ្ចក់ខាងមុខយើងប្រើជាកញ្ចក់ត្រៃស៊ីនផ្ទះនេះមានទទឹង5គុណនឹង9នៅក្នុងផ្ទះមានបន្ទប់គេង2និងបន្ទប់ទឹក2បាទឯចំណែកពិដានយើងប្រើជាប្រភេទពិដានម៉ូតដែលមានទីគ័រភ្លើងភ្នែកកង្កែបនិងអំពូលរំយោលព្រមទាំងអំពូលឆ្លុះបាទនេះជាបន្ទប់ទី1ដែលមានជាប្រភេទពិដានម៉ូតលេងជាអំពូលភ្នែកកង្កែបអំពូលឆ្លុះនិងអំពូលថាសនៅខាងលើបាទឯចំណែកនៅក្នុងបន្ទប់ទី1នេះមានបន្ទប់ទឹកមួយដែរបាទចំណែកនៅខាងក្រៅនេះយើងមានបន្ទប់ទឹកមួយដែលយើងប្រើជាលក្ខណៈរួមចំណែកខាងក្រោយនេះយើងមានបន្ទប់គេងមួយទៀតបាទយើងលេងប៉ែកខាងលើយើងលេងពិដានម៉ូតនិងពូឆ្លោះជាមួយនឹងពូចានព្រមទាំងពូផ្នែកកែបដែរបាទឯថ្នាំយើងប្រើជាប្រភេទថ្នាំពណ៌សដែលមានគុណភាពរយៈពេល5ឆ្នាំដូចពណ៌ខាងក្រៅដែរឯចំណែកទ្វារនេះវិញគឺទ្វារដែលចេញទៅចំហៀងបាទម្ចាស់ផ្ទះក៏តយ៉ាបទៅខាងក្រៅដើម្បីធ្វើចង្ក្រានពីខ្ញុំបាទចង្រាសូមគោរពលានិងសូមអរគុណច្រើនបាទពុកម៉ែអ៊ំពូមីងបងប្អូនទាំងអស់។